បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់រូបខ្ញុំបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយ free ទៅលើ website មួយដែល website នេះគឺមានឈ្មោះថា KH.net បាទចឹងចំពោះ website ហ្នឹងបើសិនមកខ្ញុំអានទៅមានការខុសឆ្គងអ្វីក៏សូមមេត្តាខន្តីអភ័យទោសផងបាទចឹង website នេះគឺទើបតែនឹងចេញទេហើយ website ក៏វាមានឈ្មោះប្រហែលឬក៏ស្រដៀងជាមួយ website មួយទៀតដែរដែលខ្ញុំបានលើកយកវីដេអូបង្ហាញបងប្អូនរួចមកហើយដែលមានឈ្មោះថា KH.com បាទចឹង website ពីរហ្នឹងសូមបងប្អូនកុំច្រឡំគឺវាខុសគ្នាបាទចឹង website នេះគឺទើបតែនឹងចេញទេ KH.net នេះគឺទើបតែនឹងចេញបានប្រហែលជា2 ឬ 3 ថ្ងៃនេះតែប៉ុណ្ណោះហើយ website នេះគឺបងប្អូនទាំងអស់គ្នាគឺអាចរកលុយបានពីវាដែលគ្រាន់តែយើងចូលទៅធ្វើការចុចលើវីដេអូផ្សាយពាណិជ្ជកម្មតែប៉ុណ្ណោះហើយទឹកប្រាក់នៅពេលយើងរកបានគ្រប់ចំនួន$10គឺបងប្អូនសំទោសគឺ$5គឺបងប្អូនអាចធ្វើការដកចូលទៅក្នុងគណនី PayPal ឬក៏ Payeer របស់យើងបានហើយបាទចឹងក្នុងឱកាសឆ្នាំថ្មីនេះក៏សូមប្រសិទ្ធពរជ័យទៅដល់បងប្អូនទាំងអស់គ្នាដែលជាអ្នកនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមបងប្អូនទាំងអស់គ្នាជួបប្រទះក្តីសុខក្តីចម្រើននិងរកទទួលទានបាននៅក្នុងក្រុមគ្រួសារផងដែរបាទហើយកុំឲ្យខាតពីយូរសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រកលុយឬក៏ចាប់អារម្មណ៍រកលុយជាមួយ website នេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះតាមរយៈ link ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅមើលពីរបៀបនៃការចុះឈ្មោះជាមួយ website នេះទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចុះឈ្មោះជាមួយ website នេះហើយបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះបាទបងប្អូនឃើញសញ្ញាព្រួយបានចុះក្រោមនេះបាទអញ្ចឹងជំហានបន្ទាប់បងប្អូនគ្រាន់តែចុចលើវាមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់នៅក្នុងទំព័រពិពណ៌នារបស់ខ្ញុំឬក៏ description របស់ខ្ញុំបាទអញ្ចឹងខាងក្រោមនេះបងប្អូនគ្រាន់តែចូលមករកពាក្យដែលខ្ញុំបានដាក់ថាចុចលើ link ដើម្បីធ្វើការចុះឈ្មោះហើយបងប្អូននឹងឃើញអក្សរខៀវៗហ្នឹងបន្ទាប់ទៀតបងប្អូនចុចនៅលើ link ហ្នឹងមកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹង browser ដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយនឹង website នេះបានបាទអញ្ចឹង browser ដែលមានលើទូរស័ព្ទដៃរបស់យើងមានដូចជា Samsung Internet, Chrome, Firefox ឬក៏ Opera Mini ជាដើមអញ្ចឹងបើសិនបើទូរស័ព្ទរបស់បងប្អូនទាំងអស់គ្នាមានជា browser ណាមួយបងប្អូនគ្រាន់តែជ្រើសរើស browser នោះមកនោះបងប្អូននឹងអាចធ្វើការចុះឈ្មោះជាមួយ website នេះបានហើយបាទឥឡូវខ្ញុំសូមធ្វើការចុចនៅលើ browser Chrome តែម្ដងទៅបាទបាទអញ្ចឹងទៅពេលបងប្អូនទាំងអស់គ្នាជ្រើសរើស browser ដើម្បីធ្វើការចុះឈ្មោះរួចរាល់ហើយគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃ website នេះតែម្ដងបាទអញ្ចឹងនេះគឺជាទម្រង់ឬក៏ទំព័រដើមនៃ website KH.net បាទអញ្ចឹងបងប្អូនអាច scroll ឡើងលើមកបងប្អូនអាចមើលពីព័ត៌មានផ្សេងដែល website នេះគេនឹងដាក់ជូនបងប្អូនហើយខាងក្រោមនេះគឺសិតសឹងតែជាព័ត៌មានដែលគេបង្ហាញបងប្អូនពីរបៀបនៃការរកលុយបាទអញ្ចឹងបងប្អូនអាចទទួលបាន0.05 សេនរៀងរាល់តែយើងចុចលើវីដេអូផ្សាយពាណិជ្ជកម្មម្ដងហើយបងប្អូនអាចធ្វើការណែនាំមិត្តភ័ក្តិបន្តដើម្បីទទួលបានទឹកប្រាក់ពីមិត្តភ័ក្តិរបស់យើងបានផងដែរឧទាហរណ៍ថាបងប្អូនណែនាំមិត្តភ័ក្តិបានច្រើនហើយមិត្តភ័ក្តិរបស់បងប្អូនដែលជាអ្នកចុះតាម link របស់យើងហ្នឹងគាត់ចុចនៅលើវីដេអូផ្សាយពាណិជ្ជកម្មនោះយើងក៏ទទួលបានភាគរយខ្លះៗដែរពីការចុចលើវីដេអូផ្សាយពាណិជ្ជកម្មលើ website KH មួយនេះបាទអញ្ចឹងបើសិនបើបងប្អូនទាំងអស់គ្នាណែនាំមិត្តភ័ក្តិបានច្រើនយើងក៏អាចរកប្រាក់បានកាន់តែច្រើនជាមួយ website នេះបានផងដែរបាទអញ្ចឹងហើយចំពោះយើងខ្លួនឯងក៏ផ្ទាល់គឺយើងអាចរកទឹកប្រាក់បានដោយងាយៗផងដែរដល់គ្រាន់តែយើងចុចលើវីដេអូផ្សាយពាណិជ្ជកម្មបាទអញ្ចឹងបងប្អូនចុចលើវីដេអូផ្សាយពាណិជ្ជកម្មនៅពេលយើងរកទឹកប្រាក់បានចំនួន$5គឺយើងអាចដកទឹកប្រាក់ចេញពី website នេះបានហើយបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទខាងក្រោមនេះគឺមកដល់ថ្ងៃនេះគឺទើបតែមានអ្នកចុះឈ្មោះបានតែ90នាក់តែប៉ុណ្ណោះហើយ website នេះគឺទើបតែដំណើរការបានប្រហែលជា2 ទៅ 3 ថ្ងៃតែប៉ុណ្ណោះបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះជាមួយ website នេះតែម្ដងបាទចឹងដើម្បីធ្វើការចុះឈ្មោះបានជាមួយ website មួយនេះបងប្អូនអាចចុចលើសញ្ញាត្រេក3ខាងលើបាទខ្ញុំសូមធ្វើការពង្រីកជូនបងប្អូនតិចសិនបងប្អូនចុចលើសញ្ញាត្រេក3នេះមកបាទហើយបន្តមកទៀតបើយើងសូមបរួមតិចមកបងប្អូននឹងឃើញនេះគឺជាមុខងារផ្សេងៗនៃ website នេះឥឡូវសូមពង្រីកវាតិចសិនបាទអញ្ចឹងក៏សូមអធិស្ឋានដល់បងប្អូនដែរព្រោះថាជាទូទៅចំពោះការលេងជាមួយ website គេច្រើនលេងទៅលើកុំព្យូទ័រប៉ុន្តែដោយសារតែខ្ញុំសង្កេតឃើញថាបងប្អូនរបស់យើងមួយចំនួនបាទគាត់សូមឲ្យខ្ញុំបង្ហាញទៅលើការលេងនៅលើទូរស័ព្ទដៃព្រោះថាបងប្អូនខ្លះក៏អត់មានកុំព្យូទ័រអញ្ចឹងណាអញ្ចឹងគាត់អាចមានទូរស័ព្ទដៃអញ្ចឹងលើទូរស័ព្ទដៃក៏យើងអាចរកលុយបានផងដែរបាទអញ្ចឹងបងប្អូនក៏អាចមើលពីរបៀបរកលុយលើតាមទូរស័ព្ទដៃព្រោះថាដោយសារតែនេះតាមសំណុំពរបងប្អូនមួយចំនួនគាត់ថាគាត់អត់សូវមានកុំព្យូទ័រប្រើបាទអញ្ចឹងទើបខ្ញុំបង្ហាញពីរបៀបនៃការរកលុយនៅលើ website តាមរយៈទូរស័ព្ទដៃតែម្ដងទៅបាទឥឡូវយើងចូលមកដល់រឿងយើងវិញនៅពេលយើងចុចទៅលើសញ្ញាត្រេក3គឺវានាំយើងចូលមកក្នុងទម្រង់បែបនេះបាទអញ្ចឹងកន្លែងនេះគឺបងប្អូនទាំងអស់គ្នាដើម្បីធ្វើការចុះឈ្មោះបានបងប្អូនអាចចុចលើពាក្យថា advertise បងប្អូនចុចដៃនឹងមកហើយបងប្អូនសូមរងចាំបន្តិចបាទគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះតែម្ដងបាទអញ្ចឹងកន្លែងនេះគឺបើសិនបងប្អូនទាំងអស់គ្នាជាអ្នកដែល
មាន account ហើយបងប្អូនគ្រាន់ចូលមកក្នុងសញ្ញា login ខាងលើបាទបងប្អូនចុចលើពាក្យថា login នេះមកបន្តទៀតយើងវាជា account របស់យើងនោះបងប្អូនអាចធ្វើការ login ជាមួយនឹង website នេះបានហើយបាទអញ្ចឹងខាងក្រោមនេះគឺសិតសឹងតែជាមុខងារផ្សេងៗនៃ website នេះហើយបាទអញ្ចឹងបងប្អូនអរគ្នាឥឡូវខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីការចុះឈ្មោះសិនហើយមុខងារផ្សេងៗនេះគឺខ្ញុំនឹងបង្ហាញបងប្អូននៅពេលក្រោយបាទនេះគឺសិតសឹងតែការ upgrade level ដើម្បីយើងរកលុយបានកាន់តែច្រើនតែប៉ុណ្ណោះបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការចុះឈ្មោះជាមួយ website នេះសិនបាទចឹងដើម្បីធ្វើការចុះឈ្មោះជាមួយ website នេះបានបងប្អូនអាចចូលមកត្រង់ចំណុចពាក្យថា sign up ខាងលើបាទខ្ញុំសូមពង្រីកបងប្អូនចុចលើពាក្យថា sign up ខាងលើនេះមកហើយបងប្អូនសូមរងចាំបន្តិចបាទគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះតែម្ដងបាទចឹងខាងលើនេះគឺបងប្អូនទាំងអស់គ្នាត្រូវតែវាយបញ្ចូលជាឈ្មោះរបស់យើងបាទឈ្មោះរបស់យើងបាទចឹងបងប្អូនអាចវាយឈ្មោះរបស់យើងមកឧទាហរណ៍ថាដាក់ឈ្មោះខ្ញុំសូមវាយបញ្ចូលឈ្មោះបាទប៊ូតារ៉ាបាទឈ្មោះរបស់ខ្ញុំហើយខាងក្រោមនេះគឺខ្ញុំសូមធ្វើការវាយបញ្ចូល Gmail បាទ Gmail បងប្អូនអាចវាយបញ្ចូល Gmail ឧទាហរណ៍ Gmail មួយនេះចុះបាទអញ្ចឹងបងប្អូនដាក់ Gmail នេះមកគឺ account email របស់យើងណាបាទត្រង់ចំណុចពាក្យថា email address ហើយត្រង់ចំណុចពាក្យថា confirm email address បងប្អូនត្រូវតែវាយ email ឲ្យដូចនឹង email ខាងលើបងប្អូនវាយ email ដដែលមកគឺយើងដាក់ email ដដែលមកបាទខ្ញុំសូមវាយ email ដដែលបាទអញ្ចឹងខាងលើនេះគឺ email ត្រូវតែដាក់ឲ្យដូចនឹង email ខាងក្រោមនេះបាទអញ្ចឹងបងប្អូន email ពីរហ្នឹងត្រូវដាក់ដូចគ្នាហើយបន្ទាប់មកទៀតត្រង់ចំណុចពាក្យថា username បងប្អូនអាចបំពេញមកកន្លែងហ្នឹងបងប្អូនចង់ដាក់ឈ្មោះអីក៏បានដែរបាទបងប្អូនចង់ដាក់ឈ្មោះអ្វីក៏បានដែរឥឡូវខ្ញុំសូមធ្វើការបំពេញឈ្មោះ Boo Dara មកបាទបន្ទាប់មកទៀត password ខាងក្រោមនេះគឺបងប្អូនអាចធ្វើការបង្កើតមក password ខាងក្រោមនេះបងប្អូនអាចដាក់ជា password email របស់យើងតែម្ដងទៅដើម្បីងាយស្រួលណាចឹងបងប្អូនអាចបំពេញមក password របស់យើងប្រហែលខ្ទង់ឧទាហរណ៍ថាផ្ដើមដោយអក្សរធំអញ្ចឹងណាបងប្អូនដាក់ទៅប្រហែលអីចឹងទៅចេះទៅវាយទៅហើយបន្ទាប់ទៀត password ខាងក្រោមនេះគឺត្រូវតែជា password ឲ្យដូចនឹង password ខាងលើត្រង់ចំណុចពាក្យថា confirm password បាទអញ្ចឹងបងប្អូនអាចវាយ password ហ្នឹងឲ្យដូច password ខាងលើមកបាទឧទាហរណ៍ចឹងមកចឹងបន្តមកទៀតនៅត្រង់ចំណុចពាក្យថា inmate verification បាទចឹងកន្លែងនេះគឺបងប្អូនត្រូវតែវាបញ្ចូលនេះលេខអក្សរខាងលើនេះបងប្អូនវាបញ្ចូលអក្សរខាងលើហ្នឹងចូលមកក្នុងតារាងខាងក្រោមនេះឥឡូវឧទាហរណ៍ថាអក្សរខាងលើហ្នឹងជាអក្សរធំទាំងអស់អញ្ចឹងបងប្អូនក៏ត្រូវវាយអក្សរធំតាមគេដែរឥឡូវ H O B M C បាទបងប្អូនបាយចឹងមកបន្ទាប់មកទៀតនៅពេលបងប្អូនធ្វើការវាបញ្ចូលអក្សរនឹងហើយបងប្អូនបំពេញទម្រង់ខាងលើហើយបងប្អូនត្រូវតែគ្រីសកន្លែងនេះមួយដែលគេដាក់ថា I have read and agree to abide by the KH rule បាទអញ្ចឹងមានន័យថាយើងយល់ព្រមជាមួយនឹងលក្ខខណ្ឌផ្សេងដែល website នេះគេតម្រូវឲ្យយើងធ្វើអញ្ចឹងណាបាទអញ្ចឹងកន្លែងហ្នឹងគឺអត់មានអ្វីជាបញ្ហាដល់យើងទេអញ្ចឹងបងប្អូនគ្រាន់តែគ្រីសកន្លែងនេះមកដើម្បីលោតសញ្ញាគ្រីសណាបងប្អូនគ្រីសមួយមកបន្តមកទៀតយើងចុចទៅលើពាក្យថា register បាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាបានបំពេញទម្រង់ហើយបងប្អូនចុចលើពាក្យថា register គឺវានឹង load ឲ្យបងប្អូនទាំងអស់គ្នាធ្វើការ log in ម្ដងទៀតបាទអញ្ចឹងកន្លែងនេះគឺអត់អីជាពិបាកទេបងប្អូនគ្រាន់តែបំពេញជាឈ្មោះរបស់យើងមកខាងលើនេះជាឈ្មោះរបស់យើងហើយបងប្អូនបំពេញជា password មកបាទអញ្ចឹងឬក៏នៅពេលបងប្អូន register ហើយគឺវានឹង load សារខាងក្រោមវាសួរយើងថាតើយើងត្រូវការ share password របស់យើងដែរទេអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា share មកអញ្ចឹងរៀងរាល់តែពេលយើងមក log in បងប្អូនគ្រាន់ចូលមកក្នុងចំណុចពាក្យថា log in ខាងលើបងប្អូនចុចលើពាក្យថា log in ហ្នឹងមកបន្ទាប់មកទៀតបងប្អូនចូលមកដល់កន្លែងនេះបងប្អូនគ្រាន់ចុចលើទម្រង់ username គឺវានឹង load ជាឈ្មោះដែលយើងបានធ្វើការ share តែម្ដងគឺឈ្មោះនិង password របស់យើងតែម្ដងបាទអញ្ចឹងគឺងាយស្រួលទេបងប្អូនគ្រាន់ចុចលើពាក្យថា continue នេះមកបន្ទាប់មកទៀតបងប្អូនធ្វើការបំពេញអក្សរខាងក្រោមបាទអញ្ចឹងនៅពេលយើងធ្វើការ log in ម្ដងគឺគេនឹងឲ្យយើងធ្វើការបំពេញអក្សរខាងក្រោមនឹងម្ដងបាទអញ្ចឹងបងប្អូនគ្រាន់បំពេញមកយើងបំពេញអក្សរធំទាំងអស់មកយើងបំពេញតាមគេបាទបើសិនមកគេដាក់អក្សរតូចយើងត្រូវតែវាអក្សរតូចបើគេដាក់អក្សរធំបងប្អូនវាអក្សរធំមកបាទអញ្ចឹងយើងវានឹងមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា login បាទបងប្អូនចុចលើពាក្យថា login គឺគេនឹងនាំយើងចូលទៅក្នុងទម្រង់នៃ website នេះតែម្ដងបាទអញ្ចឹងនេះគឺជាទម្រង់នៃ website KH.net នេះហើយបាទឥឡូវនៅពេលយើងចូលមកដល់កន្លែងហ្នឹងគឺនេះគឺជាទំព័រដើមនៃ website នេះណាឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយជាមួយនឹង website នេះសិនបាទអញ្ចឹងចំពោះរបៀបនៃការរកលុយនៅលើ website KH.net នេះគឺវាដូចគ្នាឬក៏ស្រដៀងគ្នាជាមួយ website KH.com ដែរបាទអញ្ចឹងកន្លែងហ្នឹងដើម្បីយើងចូលទៅរកលុយបានបងប្អូនគ្រាន់ចូលមកក្នុងចំណុចពាក្យថា earn money នេះបងប្អូនលើសូមធ្វើការពង្រីកបងប្អូនចូលមកក្នុងចំណុចពាក្យថា earn money បងប្អូនចុចទៅលើវាបន្តមកទៀតបងប្អូនជ្រើសយកពាក្យថា view
ADS បងចុច like នឹងមកហើយសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងនៅពេលបងប្អូនធ្វើការចូលមកដំបូងណាកន្លែងនេះគឺវានឹងលោតជាពណ៌ក្រហមបាទអញ្ចឹងដោយសារខ្ញុំបានចុចវាហើយបាទអញ្ចឹងវានឹងលោតពណ៌ក្រហមបងប្អូនគ្រាន់ចុចលើអា link ពណ៌ក្រហមនឹងមកគឺវានឹងឲ្យបងប្អូនធ្វើការជ្រើសរើសបាទអញ្ចឹងកន្លែងនេះគឺវាអត់លោតជាពណ៌អញ្ចឹងភ្លាមទេគឺវានឹងលោតជាពណ៌ក្រហមសិនណាកន្លែងនេះគឺវាអត់ទាន់លោតឲ្យយើងចុចបានដែរអញ្ចឹងនៅពេលបងប្អូនចុចលើពណ៌ក្រហមនឹងមកគឺវានឹងបង្ហាញបងប្អូនឲ្យយើងធ្វើការជ្រើសរើសវីដេអូផ្សាយពាណិជ្ជកម្មអញ្ចឹងបងប្អូនគ្រាន់តែជ្រើសរើសរូបដែលខុសគ្នានឹងមកបងប្អូននឹងឃើញអា link ខាងក្រោមនេះឬក៏វីដេអូឬក៏ ADS ខាងក្រោមនេះវានឹងអាចយើងធ្វើការរកលុយបានហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនឥឡូវឧទាហរណ៍ថាយើងចុចនៅលើ link នេះមួយបាទបងប្អូនចុចនៅលើវីដេអូផ្សាយកម្មនេះមួយបងប្អូនចុចលើវាមកចុចចំអក្សរនេះមកបាទបងប្អូនចុចចំអក្សរនឹងមកគឺវានឹងនាំយើងចូលទៅមើលពីវីដេអូនៃការផ្សាយពាណិជ្ជកម្មអញ្ចឹងបងប្អូនឃើញខាងលើនេះក៏ឲ្យយើងរងចាំបន្តិចណាអញ្ចឹងបងប្អូនសូមធ្វើការរងចាំបន្តិចសិនដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំថ្ងៃនេះរឿង slow បន្តិចបាទអញ្ចឹងវាអត់សូវដំណើរការបានលឿនទេបាទអញ្ចឹងបងប្អូននឹងឃើញហើយកន្លែង link ខាងលើនេះគឺវានឹងរត់នៅពេលវារត់ពេញគឺគេនឹងឲ្យយើងធ្វើការជ្រើសរើសជារូបបាទរូបហ្នឹងគេឲ្យយើងជ្រើសរើសរូបដែលតាមក្បាលចុះក្រោមបាទអញ្ចឹងនៅពេលវាពេញខ្ញុំនឹងបង្ហាញបងប្អូនបាទអញ្ចឹងនៅពេលដែលបន្ទាត់ខាងលើណាបន្ទាត់ខៀវបំបាញ់នឹងវារត់ពេញហើយគឺវានឹងលោតបង្ហាញបងប្អូនជាមួយនឹងរូបខាងលើនេះបាទអញ្ចឹងគេបានបញ្ជាក់បងប្អូនថាឲ្យយើងคลิกនៅលើរូបដែលដាំក្បាលចុះក្រោមអញ្ចឹងបងប្អូនឃើញហើយរូបខាងលើហ្នឹងរូបមួយណាដែលដាំក្បាលចុះក្រោមបងប្អូនคลิกនៅលើវាមកបាទអញ្ចឹងគឺរូបនេះបងប្អូនមើលរូបទាំង6ទៅមានរូបជាមពណ៌សនេះវាដាំក្បាលចុះក្រោមអញ្ចឹងបងប្អូនគ្រាន់តែចុចលើវាមកបន្តមកទៀតគឺវានឹងលោតជាសញ្ញាគ្រីសអញ្ចឹងមានន័យថាយើងបានចុចទៅលើវីដេអូ ADS នឹងបានម្ដងហើយអញ្ចឹងបងប្អូនអាចចូលទៅក្នុងទំព័រដើមរបស់យើងវិញបងប្អូនគ្រាន់ចុចលើរូបលេខ2នេះមកបន្តមកទៀតបងប្អូនខ្វែងលេខ2នេះចោលមួយមកបងប្អូនចូលមកក្នុងលេខ1វិញអញ្ចឹងបងប្អូននឹងឃើញហើយចំពោះ ADS ឬក៏ពាណិជ្ជកម្មសន្ទុះវីដេអូផ្សាយពាណិជ្ជកម្មណាមួយដែលវាយើងចុចមើលហើយគឺវានឹងលោតជាពណ៌ខ្មៅបែបនេះបាទជាពណ៌ខ្មៅស្រាលណាហើយវីដេអូណាដែលយើងអត់ទាន់ចុចវាទេគឺវាអត់ទាន់នេះទេបាទវាអត់ទាន់លោតចឹងទេគឺនៅពណ៌ខ្មៅដដែលបាទអញ្ចឹងនេះគឺជារបៀបនៃការរកលុយនៅលើ website kh.net ហ្នឹងហើយចំពោះមួយថ្ងៃដល់ពេលយើងចូលមកម្ដងគឺតម្រូវយើងចុចនៅលើសញ្ញាពណ៌ក្រហមខាងលើនេះបាទអញ្ចឹងដោយសារខ្ញុំបានធ្វើការចុចវាហើយទៅវាបាត់លេងពណ៌ក្រហមណាបាទអញ្ចឹងនៅពេលបងប្អូនចុចលើពណ៌ក្រហមបន្តមកទៀតបងប្អូនរងចាំបន្ទាត់ខៀវរត់ពេញគឺវានឹងលោតសញ្ញារូបដែលយើងបង្ហាញហើយគេបង្ហាញមានសញ្ញា6ហើយគេឲ្យយើងคลิกលើរូបណាដែលដាំក្បាលចុះក្រោមអញ្ចឹងបងប្អូនគ្រាន់តែคลิกលើរូបណាដែលក្បាលចុះក្រោមនោះបងប្អូននឹងអាចឃើញសញ្ញាខាងលើនេះបាទទៅជាពណ៌ខ្មៅដិតតែម្ដងបាទហើយបងប្អូនអាចចុចលើវាទៅដើម្បីយើងអាចទទួលបានទឹកប្រាក់បាទអញ្ចឹងបងប្អូននឹងឃើញហើយទឹកប្រាក់នៅក្នុងខាងក្រោមនេះដល់ពេលយើងចុចទៅលើlink ផ្សាយពាណិជ្ជកម្មនេះម្ដងគឺយើងទទួលបានទឹកប្រាក់ដែលគេដាក់ជូនយើងខាងលើខាងក្រោមនេះបាទអញ្ចឹងយើងចុចម្ដងយើងទទួលបានចំនួន 0.015 សេនបាទអញ្ចឹងបងប្អូនអាចចុចវាអស់មកយើងអាចទទួលបានទឹកប្រាក់នៅពេលយើងរកបានគ្រប់$10គឺយើងអាចធ្វើការដកទឹកប្រាក់ចេញពី website នេះបានហើយបាទសំទុះគឺចំនួន$5បាទអញ្ចឹងយើងអាចចូលទៅក្នុង account យើងវិញដល់បងប្អូនយើងគ្រាន់តែពង្រីកឲ្យធំមកបន្តមកទៀតបងប្អូនចុចលើពាក្យថា account ខាងលើហើយវានឹងនាំយើងចូលទៅក្នុងទម្រង់ website នេះវិញហើយបាទសំទុះបាទអញ្ចឹងមកដល់កន្លែងនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការរកលុយទី2ជាមួយវាបាទអញ្ចឹងចំពោះការរកលុយទី2គឺបងប្អូនទាំងអស់គ្នាយើងអាចចូលទៅយក link ដើម្បីធ្វើការណែនាំមិត្តភ័ក្តិបាទអញ្ចឹងដើម្បីយក link បានបងប្អូនអាចចូលមកក្នុងចំណុចពាក្យថា banner ខាងក្រោមនេះបងប្អូនចុចនៅលើវាមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងបងប្អូននឹងឃើញ link បាទខាងលើនេះគឺជា link របស់យើងបាទអញ្ចឹងបងប្អូនគ្រាន់តែធ្វើការចុចទៅលើ link ហ្នឹងយកចុចជាប់មកបន្តមកទៀតបងប្អូនធ្វើការ copy បងប្អូនចុចលើ link នេះជាប់មកបន្ទាប់មកទៀតបងប្អូនចុចជ្រើសរើសពាក្យថា copy បាទបងប្អូនជ្រើសរើសពាក្យថា copy ខាងលើនេះបងប្អូន copy link មកបងប្អូនអាចយកទៅណែនាំមិត្តភ័ក្តិរបស់យើងតាមរយៈ chat messenger តាមរយៈ Telegram ឬក៏តាមរយៈបណ្ដាញសង្គមផ្សេងៗដើម្បីមិត្តភ័ក្តិរបស់យើងគាត់ចុះឈ្មោះតាម link របស់យើងនោះយើងទទួលបានទឹកប្រាក់ពីការចុះឈ្មោះតាមរយៈ link របស់យើងផងដែរហើយបើសិនបើមិត្តភ័ក្តិរបស់យើងគាត់ធ្វើការលេងមានន័យថាគាត់ចូលមកធ្វើការคลิกទៅលើវីដេអូផ្សាយពាណិជ្ជកម្មនេះជារៀងរាល់ថ្ងៃនោះយើងកាន់តែទទួលបានទឹកប្រាក់កាន់តែច្រើនជាមួយ website នេះផងដែរបាទអញ្ចឹងយើងទទួលបានភាគរយដល់ពេលមិត្តភ័ក្តិយើងគាត់คลิกលើវីដេអូនេះបាទហើយចំពោះការដកលុយវិញបងប្អូនអាចចូលមកត្រង់ចំណុចពាក្យថា withdraw ខាងក្រោមនេះបងប្អូនចុចលើវាមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងចំពោះការដកលុយគឺតើតើយើងមានទឹកប្រាក់ចំនួន$5បាទចំបងប្អូនឃើញហើយខ្ញុំសូមធ្វើការបង្រៀនតិចគេបានចែកបងប្អូនថា maximum មានន័យថាទឹកប្រាក់តើតើយើងមាន$5គឺយើងអាចធ្វើការ cash out មានន័យថាយើងអាចដកទឹកប្រាក់ចេញពី website នេះបាន
បាទចឹងចំពោះការលេងជាមួយ website នេះគឺវាស្តៀងគ្នាជាមួយ website មួយដែលមានឈ្មោះថា khbook.com ដែរប៉ុន្តែ website khbook.net នេះគឺទើបតែចេញថ្មីៗទេបាទអញ្ចឹងគឺ website នេះគឺល្អមែនទែនយើងអាចរលួយ free បានជាមួយវាផងដែរបាទអញ្ចឹងចំពោះវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនពីវិធីការ upgrade account របស់យើងទៅក្នុង website នេះដើម្បីយើងរកប្រាក់បានកាន់តែច្រើនហើយចំពោះវីដេអូនេះគឺខ្ញុំគ្រាន់តែបង្ហាញពីវិធីការចុះឈ្មោះតែប៉ុណ្ណោះហើយវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសម្រាប់បងប្អូនអ្នកគ្នាអត់ទាន់យល់បងប្អូនអាច comment ឬក៏ឆាតសួរខ្ញុំតាមរយៈ Facebook page ដែលខ្ញុំនឹងដាក់ link ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងបាទអញ្ចឹងក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមបងប្អូនមេត្តាជួយចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា